ជួបជួបខ្ញុំសាជាថ្មីម្ដងទៀតហើយនៅក្នុង channel KH Money Online ទៀតហើយថ្ងៃនេះខ្ញុំមានកលិះថ្មីមួយទៀតហើយដែលរកលុយតាមរយៈ PayPal ហ្នឹងហើយអញ្ចឹងកុំឲ្យពុកម៉ែចាំយូរតោះឥឡូវយើងចូលទៅកាន់ Play Store ទាំងអស់គ្នាតោះឥឡូវយើងចូលទៅកាន់ Play Store ឥឡូវវាពាក្យតាមខ្ញុំមកហ្នឹងហើយខ្ញុំនឹងប្រាប់20 កូដសរសៃ8ដក clear បាយអង់គ្លេសមកចាំតិចនឹង S O L I នេះគឺវារាំងនៅខាងលើតែម្ដងពុកម៉ែបងប្អូនបងប្អូនអញ្ចឹងចុចចូលទៅក្នុងកម្មវិធីនេះបងប្អូនទៅបាទនឹងហើយនៅពេលពុកម៉ែបងប្អូនបងប្អូនចុចចូលទៅក្នុងកម្មវិធីនឹងគឺពុកម៉ែបងប្អូនតោះគ្នាត្រូវចូលទៅ install ដើម្បីយកកម្មវិធីនឹងអស់គ្នាដោយសារតែខ្ញុំបាន install ដំឡើងវាហើយឥឡូវខ្ញុំសូមចុចបើកចូលទៅក្នុងកម្មវិធីនឹងបងប្អូនបាទឥឡូវចាំតិចទៅវាកំពុងតែដំណើរការចូលទៅក្នុងកម្មវិធីមួយហ្នឹងហ្នឹងហើយនៅពេលដែលពុកម៉ែបងប្អូនទាំងអស់គ្នាចូលទៅក្នុងកម្មវិធីហ្នឹងគឺគេនឹងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកទៅបញ្ចូលលេខកូដអ្នកណែនាំហ្នឹងហើយបញ្ចូលលេខកូដអ្នកណែនាំអញ្ចឹងពុកម៉ែបងប្អូនតោះគ្នាចុចចូលកន្លែងហ្នឹងទៅនេះយកលេខកូដនេះយកទៅដាក់នៅខាងក្រោមនេះទៅជាមួយខ្ញុំនឹងបង្ហាញឲ្យពុកម៉ែបានឃើញឥឡូវចាំបន្តិចទៅខ្ញុំបានស្គ្រីនសតដែរអញ្ចឹងពុកម៉ែបងប្អូនតោះគ្នាច្បាស់បងប្អូនខ្លះក៏អត់យល់ហ្នឹងហើយខ្លាចក៏អត់យល់អញ្ចឹងអញ្ចឹងនៅពេលដែលនេះនៅពេលដែលចុចចូលកន្លែងនេះកន្លែងដាក់លេខកូដអ្នកណែនាំសិនណាបានយើងអាចលេងបានហ្នឹងហើយអញ្ចឹងយកលេខកូដនេះមកមកវាយបំពេញចូលកន្លែងនេះមកហើយនេះ A5SAPQ9 នេះហើយចុចកន្លែងនេះទៅនឹងទទួលបាន300 coin free free ហ្នឹងហើយគឺអញ្ចឹងគឺមានតែប៉ុណ្្នឹងទេដែលយើងបញ្ចូលលេខកូដហើយយើងនឹងលេងហ្គេមផ្សេងផ្សេងនៅក្នុងនឹងបានលេងហ្គេមដូចជាគុំជីគូយើងចុចឃ្លីបវីដេអូយើងចុចបង្វល់សំទោសយើងចុចមើលពាណិជ្ជកម្មឥឡូវពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំប្រាប់អានេះយើងអាចរកខូនបានយើងអាចរកកាក់នេះបាននេះហ្នឹងហើយសូមចូលចុចចូលឡើងនឹងទៅយើងអាចទទួល6ខនចុចឡើងនេះហ្នឹងហើយអានេះខ្ញុំចុចឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានទស្សនាតែខ្ញុំចុចតែមួយទេកុំឲ្យថាខ្ញុំចុចយូរចឹងណាតែខ្ញុំប្រាប់មួយបងប្អូនទាំងអស់គ្នាចូលទៅធ្វើខ្លួនឯងទៅហ្នឹងហើយអញ្ចឹងយើងចាំនីតិវានៅកន្លែងនេះអស់នីតិដល់សូនយើងអាចចុចខ្វាយឡើងនេះបានអញ្ចឹងយើងនឹងទទួលបានខនវាអញ្ចឹងសូមយើងចាំបន្តិចទៅដោយសារតែវាដាននីតិចិត្តអស់ហើយហ្នឹងហើយអញ្ចឹងគឺហ្គេមមួយមួយសិតតែអាចរកលុយបានស្រួលស្រួលឥឡូវចាំតិចទៅនេះវាលោតឲ្យហើយឥឡូវចុចកន្លែងនេះទៅហ្នឹងហើយទៅចុចដល់កន្លែងហ្នឹងហើយអាហ្នឹងពីរហ្នឹងគឺយើងអាចរកលុយបានជាមួយវាហ្នឹងហើយហ្គេមនេះគឺវាមានភាពងាយស្រួលទេហើយអាឡៃនេះក៏យើងអាចចុចបានដែរចុចមិចចុចឡៃ play ហ្នឹងទៅហើយកោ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 ទៅ
ហើយយើងចុចអញ្ជុំជុំលើវាហ្នឹងទៅចុចអញ្ជុំហើយចុចអាឡៃនេះអាឡៃ QQ នេះឥឡូវយើងបើយើងចុចចង់យកតែ5នេះក៏បានដែរឥឡូវយើងមើលវីដេអូទៅយើងបាន5ទៀតហ្នឹងហើយ1គុណ2បើស្អីយើងមើលវីដេអូហ្នឹងហើយឥឡូវយើងចាំនីតិវាដើរទៅយើងនឹងទទួលបាន10ខញអញ្ចឹងខ្ញុំបង្ហាញពុកម៉ែបងប្អូនអញ្ចឹងតែមួយមួយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានឹងអាចរកបានខញស្រួលហ្នឹងហើយអត់បាក់អញ្ចឹងអាហ្នឹងគេឲ្យយើង5ដងតែឥឡូវខ្ញុំធ្វើតាមម្ដងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមើលទេឥឡូវទឹកថយមួយមួយមកថយខាងលើឥឡូវចុចចូលឲ្យ play នេះមកខ្ញុំប្រាប់ពីរបៀបលេងយកលុយណាខ្ញុំលេងតាមអត់បានប៉ុន្មានម៉ោងផងខ្ញុំទទួលបានលុយនេះឥឡូវចុចចូលឡើងនេះទៅហ្នឹងហើយអញ្ចឹងឡើយនេះខ្ញុំសូមបញ្ជូនពុកម៉ែបងប្អូនទាំងគ្នាឲ្យយល់បន្តិចអញ្ចឹងឡើយនេះគេឲ្យពុកម៉ែបងប្អូនទាំងគ្នាលេងអរបៀបថាលេងគុំគូគុំគូគូហ្នឹងហើយឥឡូវនេះដូចជា32អញ្ចឹងយកទៅដាក់នឹង32គ្នាវាហ្នឹងបានវាលោតវាលោតចេញឡើងឡើងលេខរហូតឡើងរហូតដល់1000នោះអញ្ចឹងដូចជាអា64នេះគុំចូល64ទៅងាយស្រួលមែនទែនហ្គេមហ្នឹងហើយ32គុំ32ទៅឡើយយើងប្លោះទៅលាយដាក់ទៅហ្នឹងហើយ32ចេះ64ចេះ32អានេះក៏ជាអាបៀបថាហ្គេមដាស់ស្មារតីយើងដែរអញ្ចឹងណាឲ្យយេតើអើខុសបាយយើងអាចថារ៉េផ្លិចគិតលេខលឿនហ្នឹងហើយឥឡូវយើងចុចមើលវីដេអូទៅលុយយើងបានលុយពីវាហើយយើងចាំពាណិជ្ជកម្មវាតិចទៅហ្នឹងហើយដូចថានៅក្នុងហ្នឹងសិតតែមានពាណិជ្ជកម្មអស់ពាណិជ្ជកម្មហ្នឹងហើយដែលយើងអាចរកលុយជាមួយកម្មវិធីវាបានពាណិជ្ជកម្មគឺវានឹងមានលុយឲ្យយើងមកវិញអញ្ចឹងណាឥឡូវយើងចុចខ្វាយនៅខាងលើទៅហ្នឹងហើយឥឡូវយើងទទួលបានកាក់20កាក់ហ្នឹងហើយឥឡូវយើងលេងទៀតទៅមានអីទៅបាក់បើសិនជាយើងអត់បានលុយយើងទទួលបានកាក់គឺមាន2ប្រភេទខ្ញុំសូមបញ្ជាក់លេណថាបើសិនវាអស់លុយនៅក្នុងមួយថ្ងៃហ្នឹងវាអស់លុយគឺវាឲ្យកាក់យើងវិញយើងដែលយើងលេងហើយយើងមើលអាពាណិជ្ជកម្មរបស់វាហ្នឹងគឺវានឹងឲ្យកាក់យើងឲ្យតិចច្រើនតាមហ្នឹងគឺខ្ញុំអត់ដឹងដែរហ្នឹងហើយអញ្ចឹងយើងលេងអញ្ចឹងទៅអត់មានអីបាក់ទេពុកម៉ែបងប្អូនទាំងគ្នាគ្រាន់តែលេងអញ្ចឹងឥឡូវចុចមើលវីដេអូទៀតទៅលោកបានលុយទៅវាអាស្រ័យទៅតាមនឹងដែរបើពេលខ្លះបានលុយទៅពេលខ្លះអត់បានលុយទេអញ្ចឹងដូចតែខ្ញុំបញ្ជាក់អញ្ចឹងកុំភ្លេចយកលេខកូដរបស់ខ្ញុំទៅដាក់ទៅនឹងអាចលេងបានហើយអញ្ចឹងខ្ញុំនឹងដាក់នៅក្រោម description របស់ខ្ញុំហើយនឹងដាក់ link download ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាងាយស្រួល download នៅក្នុងកម្មវិធីនឹងហើយគ្រាន់តែចុច link មកខ្ញុំទៅនៅខាងក្រោម description របស់ខ្ញុំនឹងចូលទៅកាន់នេះ download បងគឺយើងបាច់វាយពាក្យអីណាញ៉ៃញ៉ៃចុចទៅតាម link របស់ខ្ញុំទៅលោកខ្ជិលចូលក្នុង Play Store អីក៏យើងចូលនឹងហើយចុចតែក្នុង link ទៅយើងនឹងទៅដល់ខាង Play Store អញ្ចឹងយកតែ link ខ្ញុំដាក់ទៅយើងអាចលេងយកលុយបានហើយយេតើបើសិនវាអត់ដល់ជាងកាលអាចស្វាន slow អញ្ចឹងវាអាចឲ្យយើងចុច2ដងក៏ថាបានដែរហ្នឹងហើយឥឡូវបើសិនវីដេអូនេះយេតើរៀងយូរតិចសូមអធិស្ឋានផងដោយសារវាមានពាណិជ្ជកម្មឥឡូវខ្ញុំចុចថយមក
ហ្នឹងហើយឥឡូវចុចថយមកខ្ញុំប្រាប់ពុកម៉ែបងប្អូនអស់គ្នាលេងប៉ុណ្ណឹងឥឡូវមុនចេញហ្នឹងក៏មានពាណិជ្ជកម្មញ៉ៃហើយដែរដៃចុចចូលឥឡូវនេះទៅខ្ញុំឲ្យមើលលុយរបស់ខ្ញុំបន្តិចតែខ្ញុំលេងមកស្ទុះមិនដែរហ្នឹងហើយចុចចូលឥឡូវផែនដីនេះហើយឥឡូវនេះយើងអាចដូរប្រទេសបានហ្នឹងហើយដូរប្រទេសបានឥឡូវចុចមើលលុយរបស់ខ្ញុំទៅ9.50 សេនអ្នកនរគ្នាហើយលក្ខខណ្ឌរបស់វា50ដុល្លារបានវាអាចបើកគេពីកម្មវិធីនឹងបាទឥឡូវខ្ញុំរកតាមម៉ោងសោះខ្ញុំអាចរកបាន9.50សេនក្នុងមួយថ្ងៃយើងអាចរកបាន10ដុល្លារទៅ5-10ដុល្លារក្នុងចន្លោះមួយថ្ងៃហ្នឹងហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នានឹងចាំមិនទៀតឱកាសមានល្អប៉ុណ្ណឹងហើយហ្នឹងហើយយើងចូលទៅហើយសូមបញ្ជាក់ទៀតបើសិនពុកម៉ែបងប្អូនអត់ទាំងអស់គ្នាអត់យកលេខកូដណែនាំមកដាក់ទេគឺកន្លែងនេះវាអត់បានចេញតម្រងអញ្ចឹងទេវាចេញតម្រងឲ្យណាធុងសំរាមកត្រាយឯណានៃកន្លែងហ្នឹងចេញអញ្ចឹងទេបើសិនអត់យកលេខកូដនេះកន្លែងនេះយកទៅដាក់កន្លែងនេះយកលេខកូដនេះយកមកដាក់កន្លែងនេះហ្នឹងហើយយកមកដាក់កន្លែងនេះហើយចុចកន្លែងចុងគេហ្នឹងយើងនឹងទទួលបាន300ខុយនឹងខ្ញុំបងដូចតែខ្ញុំបង្ហាញនៅខាងក្រោមហ្មងហ្នឹងហើយគឺវាមានតែប៉ុណ្្នឹងទេគឺអត់មានអីបាក់ទេឥឡូវខ្ញុំរឥឡូវលោកខ្ញុំអត់មិនប្រាប់លោកឡៃណាច្រឡោះចឹងណាអញ្ចឹងអារបៀបរអដូចជាខូនហ្នឹងអត់មានបាក់ទេដូចជានេះវ៉ាន់អូរិសានេះយើងអស់វាក់ដីយើងលេងហ៎យើងអាចលេងបានតែនេះទេនេះដូចជានេះអកុំគូគូនឹងយើងមានអីបាក់ខោយើនេះខោយើគូគូយើមកគុំមកយើងនឹងអាចលេងបានជាមួយវាដូចថាតែខ្ញុំជឿលេងហ្នឹងហើយអញ្ចឹងដូចតែខ្ញុំជាអាយជាទៀតបើសិនពុកម៉ែបងប្អូនអ្នកគ្នាអត់ជឿលេខកូនខ្ញុំទៅដាក់ឬក៏ជឿលេខកូនណាគេទៅដាក់ក៏បានដែរក្រោយលេខលេខកូនខ្ញុំគឺអត់បញ្ហាទេហ្នឹងហើយបើសិនជាអត់យកលេខកូដនៅណាម្នាក់ដាក់ចូលកន្លែងនេះទៅដាក់លេខកូដគេហ្នឹងគឺពុកម៉ែបងប្អូនទាំងអស់គ្នាមិនអាចចូលកន្លែងនេះឃើញអាផ្ទាំង PayPal នេះបានទេគឺឃើញតែសញ្ញាធុងសំរាមហើយរូបកត្រៃអីណានៃព្រោះខ្ញុំធ្លាប់ផ្សាយហ្នឹងហើយអញ្ចឹងគឺវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនគិតថាវីដេអូនេះល្អហើយចូលចិត្តវីដេអូនេះកុំភ្លេចជួយ subscribe ចុច like ហើយនឹងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូជារៀងរាល់ថ្ងៃដែលខ្ញុំផុសជារៀងរាល់ថ្ងៃហ្នឹងហើយអញ្ចឹងសូមអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតបាទ